ឈឺអីទៀតហើយ ព្រុនឈាមមកធ្លាក់លើផ្ទះទៀត អាណិតគាត់ណាចៃអើយចៃមិនឲ្យទៅឈ្ងោគាត់អញទៅមើលដែរដល់ពេលឈឺយ៉ាងអាណាមើលហ្នឹង មួយនិមិត្តតាមប៉ុណ្ណាណៃ មកកូនរើសបានសងតិចទៀតរត់ចោលម៉ែវាបាត់ហើយ ថ្មីថ្មីថ្មីស្តេកជប៉ុន Ruby មានរសជាតិផ្អែមហឹរចង់ញ៉ាំស្តេកត្រូវតែញ៉ាំស្តេកជប៉ុន Ruby លោកតាលោកតាឲ្យកូនចៅប្រឡងបាក់ដប់ឲ្យជាប់ ខ្ញុំក៏អញ្ចឹងដែរលោកតា ខ្ញុំក៏អញ្ចឹងដែរលោកតាអស់មួយទៀតលោកតាសូមឲ្យនិមិត្តប្រឡងជប់ដូចពួកយើងផង មែនហើយមែនហើយ សាធុសាធុ ចំម៉ូតូពីណាដូចធ្លាប់ស្គាល់ហើយអូម៉ូតូក្មួយអឺស៊ីតា អឺម៉េង អូក្មួយក្មួយមកឲ្យធឹកដែរហ្នឹងឯងក្មួយ ចាម៉េងហើយចង់មីងមកអុចធុកដែរមែន អើមីងមរើឲ្យធឹកបន្តិចបន្តួចហ្នឹងណាក្មួយ សង្ស័យតែមកអុចធុងផ្សំចាំបានប្តីហ្មងគួរអីខួរកំមុំចាស់យូរហើយមែនអត់បងឯង មែនតា មីងយកទេប្តីហ៎មីងនៅស៊ីងក្រវិញ មីងណាទីប្រយ័ត្នតែចាស់ទៅឲ្យមានតែគេច្បាច់ដៃច្បាច់ជើងឲ្យពេលចាស់ទៅ មែននឹងមីងយកប្តីទៅប្រយ័ត្នអូ អឺថាមីងមកឲ្យធឹកចង់បានប្តីហើយចុះក្មួយឯងពីរបីនាក់ហ្នឹងឲ្យធឹកចង់បានប្តីដែរមែន អេមែនទេមីង ពួកខ្ញុំទាំង3នាក់ហ្នឹងមកអុចធុបឲ្យប្រឡងជាប់បាក់ដប់ហ្នឹងណាមីង មែនតាមីង អូអញ្ចឹងឯងមីងមិនតែមកឲ្យធឹកហ្នឹងចង់បានប្តីដូចមីងដែរហ្នឹងណាអូមិនទេក្មួយមីងមកឲ្យធឹកសុំសំណុកសុខសប្បាយតាអានិយាយអញ្ចឹងឃើញតែក្មួយឯងបីនាក់ហ្នឹងហើយចុះឯណាក្មួយនិមិត្តក្មួយ ហើយមីងឯងអត់ដឹងទេអីយប់មិញណាអ៊ំណាក៏ធ្លាប់លើផ្ទះអញ្ចឹងហើយបាននិមិត្តអត់បានមកអុចធុបមួយពួកយើងហ៎ ហ្នឹងហើយមីង អូមីងគ្មានដឹងអីណាក្មួយមីងអាឡែងតែរវល់ទៅទិញស្តេកជប៉ុនរ៉ូប៊ីយកមកលក់នេះមិនកើតទេតិចទៀតមីងហៅទៅអានផ្លែតចឹង អេតោះពួកឯងទិញស្ទេកជប៉ុនរូប៊ីញ៉ាំអី មែនតា មែនតាចាំមកបាក់ទៅនឹងដល់ហើយមកអីឲ្យមកបាក់មកអី អូយកមកប្រអប់ឯក្មួយតែក្មួយឆ្ងាញ់ណាស់ស្តេកជប៉ុនរ៉ូប៊ីហ្នឹងហ៎ អរគុណមីង អាអញ្ចឹងមីងទៅណាមីងប្រញាប់ទៅអាចចំណាំផ្លែត ចាមីងចា មីងទៅសិនណាក្មួយ ចាមីងតើពួកយើងទៅរកកន្លែងញ៉ាំសិនតា អឺស៊ីអឺស៊ីហ៎ អញគិតអីហ្នឹង គ្នាអាណិតនិមិត្តហ្នឹង អើយអាណិតចេះតែអាណិតហ្នឹងតែយើងមិនដឹងថាជួយយ៉ាងម៉េចទេ អឺត្រូវហើយយើងមិនដឹងទៅជួយមិនបានទេតើឥឡូវកុំគិតច្រើនទៅញ៉ាំស្ទេកជប៉ុនរ៉ូប៊ីទាំងអស់គ្នា តោះតា អូយ៉ាត់ទេយ៉ាត់ឯងមកពីណាយ៉ាត់អូមកអូនណាខ្ញុំទៅមកពីណោមកអូនឯងមកពីណាដែរហ្នឹង ហូខ្ញុំមកឲ្យចំណាចៃអើយ ហើយចែឯងហ្នឹងបានតែអាចណាណាចែអូយអញទៅអញមិនទេថៃតាឈឺអីទៀតហើយចែចណាហ្នឹងធ្លាក់លើផ្ទះហើយគ្រុនឈាមធ្លាក់លើផ្ទះទៀត អាណិតគាត់ណាចៃអើយចៃមិនឲ្យទៅឈ្ងោគាត់បន្តិចទេអ្នកស្រុកធំជាមួយសោះ អញទៅមើលទេផឹងផឹងគ្មានដឹងខ្លួនឯងឈឺជាទេដល់ពេលឈឺយ៉ាងអាណាមើលហ្នឹងហើយចាក់គ្មានណាមើលមិនចែក្មួយនិមិត្តតាមប៉ុណ្ណាណៃ មែនហើយ មកកូនរើសបានសងស្រួលស្រួលតិចទៀតរត់ចោលម៉ែវាបាត់ហើយមួយនិមិត្តហ្នឹងមិនមែនអញ្ចឹងទេ មែនហើយ ហើយចែឯងកុំចេះតែដើរនិយាយថាចណារើសក្មួយនិមិត្តមកចិញ្ចឹមណាហើយអញនិយាយមិនបានទេអាម៉េចវាចង់ប្រឡឹងអញហ៎ប្រឡឹងយកប្រមាណហ្នឹង គាត់ក៏ដឹងទេ ពួកខ្ញុំដឹងរឿងអស់ហើយដឹងរឿងស្អីហ្នឹងគឺរឿងហ្នឹង ចេញមកអត់ចៃទេ គឺអត់មានរឿងអីចាខ្ញុំទៅផ្ទះសិនណាណាវាមានរឿងអីហ្នឹងជក់ខ្វល់ នឹងស្អីនេះឯងវិបែកការ អូយអ្នកឯងខ្ញុំវាច្រឡំ ឆ្អិតនឹងគងចង់ដែរបើមិនបានទៅឲ្យទៅឈ្ងោកនិយាយគ្នាអាក្រក់ម៉េច ត្រូវហើយសុកសុកថាក្មួយនិមិត្តនេះររត់ចោលចណា ក៏ទៅឆ្អិតនឹងអាក្រក់ណា ចាស់បានខ្ញុំនិយាយច្រើនណាយើងទៅផ្ទះដាក់បាយស៊ី បងពីរនាក់ទៅមកពីណាណា អូយបងទៅមកពីអើចណា អូហ្នឹងហើយបងខ្ញុំរត់ទៅអាចចំណាដែរតាមួយថ្ងៃថាមួយថ្ងៃចេះតែភ្លេចហ្នឹងណារវល់ទិញអីវ៉ាន់ខ្ញុំលក់នេះ ហើយទិញអីវ៉ាន់ឲ្យគេនោះអូន អូបងនេះស្តេកជប៉ុនរ៉ូប៊ី អូស្តេកជប៉ុនរ៉ូប៊ីចំនួនថ្មីតា ត្រូវហើយបងរសជាតិបែបខ្មែរហ្មងផ្អែមហើយឆ្ងាញ់បងឯងសាក់ភ្លក់អើយ ឆ្ងាញ់ណាស់អូនណោះមិនមានគ្រឿងទេណា មានរសជាតិកាត់អណ្ដាតទេអូនណា ត្រូវហើយបងញ៉ាំច្រើនក៏មិនក្តៅកនិងមិនឈឺបំពង់កដែរ ណា ញ៉ាំលេងក៏ឆ្ងាញ់ញ៉ាំជាមួយបាយជំនួសម្ហូបក៏ឆ្ងាញ់ដែរបង ហើយបើយើងយកទៅធ្វើសាច់ខ្លែងមិនដែរ បើបងឯងចូលចិត្តអាចាក់ចាក់វិញណាបានខ្លាញ់ជាមួយស្ទេកជប៉ុនរ៉ូប៊ីនេះទៀតណាកាន់តែអែម ចាំមើលយើងទិញយកទៅខ្លែងណាអ្នក មែនហើយយើងទិញយកទៅខ្លែងមកអប់ម្នាក់ ត្រូវហើយបងចង់ញ៉ាំស្ទេកដែលមានរសជាតិឆ្ងាញ់គឺមានតែស្ទេកជប៉ុនរ៉ូប៊ីហ្នឹងហើយ ឲ្យបងមកផ្អប់មកមីអូន ហ្នឹងហើយឲ្យបងមកផ្អប់ដែរមកអូន ចាបងចាទេបង ចានេះលុយមីអូន ចាអរគុណបងណែបង ណែអូនលុយ ចាអរគុណបង ហើយចាំមិនអូនឯងធ្លាប់ទិញអីវ៉ាន់លក់ទៅទិញមកផ្លូវណក់ទេហើយចុះមិនមែនថ្ងៃហ្នឹងមកពីនោះវិញ អូយខ្ញុំមកពីអុជធូបចង់បានប្តីហ្នឹងណាអូយនិយាយយ៉ាងខ្ញុំមិនទាន់បានអុជធូបផងហ្នឹង អូយហើយមិនអូនឯងទំនឹកឃើញចង់បានប្តីឯង មែនហើយកូនបងកំមុំអស់ហើយនេះ អឺចង់បានដែរហ្នឹងណាបងប៉ុន្តែគ្មានពីណាគេយកខ្ញុំផង មិនអូនណាចង់បានប្តីឯងនោះសុំ ហើយកាមេរ៉ានឹងថៃបង ហាកាមេរ៉ាហ្នឹងហើយសុំប្តីតាមបងប្អូនយើងមិនទៀងអ្នកមើលនៅស៊ីងកដែរហ្នឹង បងប្អូនណាខ្ញុំស៊ីងខយូរហើយរកប្តីខ្ញុំមួយមក